ទស្សនិកជនជាទីគោរពនៅថ្ងៃសប្តាហ៍នេះអាញាធរកោះតៃវ៉ាន់បានប្រកាសឱ្យដឹងថាភូទីហ្វងកំណាចឈ្មោះចាន់ធូនឹងបបោកមើលកោះតៃវ៉ាន់នៅចុងសប្តាហ៍នេះដោយនាំមកនូវខ្ចោលនិងភ្លៀងធ្លាក់យ៉ាងខ្លាំងហើយភូទីនេះទំនងនឹងคล้ายជាភូទីហ្វងដំង껃ដែលបបោកបក់មកលើកោះតៃវ៉ាន់ដោយផ្ទាល់ក្នុងរយៈពេល២ឆ្នាំមកនេះ អាណានិគមកតៃវ៉ាន់នៅថ្ងៃសប្តាហ៍នេះបានប្រកាសថាភិជុតិ្វុងដ៏មានឥទ្ធិពលមួយឈ្មោះថាចាន់ធូអាចនឹងវាប្រហាមកលើដែនកោះមួយនេះនៅចុងសប្តាហ៍ដោយនាំមកនៅជាមួយនៅខ្យល់បក់និងភ្លៀងធ្លាក់យ៉ាងខ្លាំងហើយភិជុនេះទំនងនឹងក្លាយទៅជាភិជុតិ្វុងដបងគេដែលបបោកដោយផ្ទាល់លើកោះតៃវ៉ាន់នៅក្នុងរយៈពេល២ឆ្នាំមកនេះនេះបញ្ជាក់តាមការចែងផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរយទើនៅថ្ងៃសៅរ៍ទី16ខែកញ្ញាឆ្នាំ2021បាទតាមអាណានិគមអូតូនីយមតៃវ៉ាន់ភិជុតិ្វុងចាន់ធូត្រូវបានអាណានិគមរំពេច ថានឹងបបោកបោកមកដល់តំបន់ឆ្នេរភៀកខាងកោតតៃវ៉ាន់មុននឹងវាបន្តបបោកទៅកាន់ភៀកអេសានដោយតម្រងមកក្បែរទីក្រុងតៃប៉ិនៅរសៀលថ្ងៃអាទិត្យចុងសប្តាហ៍នេះហើយបន្តមកភឈូនេះបបោកទៅកាន់ខេត្តស៊ីចួនប្រទេសចិនគូបញ្ជាក់ផងដែរថាបើតាមអាញាធិបតេយ្យតៃវ៉ាន់ជើងហោះហើររອບសិបជើងត្រូវបានលុបចោលរួចរាល់ហើយបើទោះបីជាមិនទាន់មានផលប៉ះពាល់អ្វីក៏ដោយបន្តថែមពីលើនេះភឈូទីហ្វុងចាន់ធូក៏ត្រូវបានកេះភៀកក៏ដែរថានឹង ខ្ចលភ ুষ ទីហ្វងកម្រិតទី4ដែលថត់នៅក្រៅមួយកម្រិតនៃប្រភេទភ ুষ ទីហ្វងកំណាចជាមួយនឹងលបឿនខ្យល់បក់រហូតដល់250គីឡូម៉ែត្រក្នុងមួយម៉ោងឯណោះកម្មវិធីនេះឧបត្ថម្ភដោយធនធានា AC Lida ទេប្រាក់ទៅតាមរយៈ AC Lida Mobile រវាងធនធានា AC Lida និងធនធានាផ្សេងដែលជាសមាជិកប្រព័ន្ធបាគងបានយ៉ាងនេះស្រួល